បាទសូមជម្រាបសួរថ្ងៃនេះ KH Movie នឹងនាំចំណេះដឹងថ្មីមួយទៀតមកចែកជូនបងប្អូនចំណងជើងបានសរសេរថាមិនមែនឲ្យមានមិនមែនបាទមិនមែនឲ្យតែមានដំបៅអ្នកជំងឺទឹកនោមផ្អែមសុទ្ធតែមិនអាចជាបានឲ្យជាសះស្បើយនោះទេនៅក្នុងសង្គមមហាជនខ្មែរយើងមានការយល់ឃើញថាអ្នកជំងឺទឹកនោមផ្អែមឲ្យតែមានដំបៅជើងសុទ្ធតែមិនអាចព្យាបាលជាសះស្បើយហើយជួនកាលត្រូវការកាត់ជើងនោះទៀតផងតើការយល់ឃើញខាងលើនេះវាជាការត្រឹមត្រូវឬយ៉ាងណាជំងឺទឹកនោមផ្អែមជាជំងឺរ៉ាំរ៉ៃមួយប្រភេទដែលកម្រិតជាតិស្ករនៅក្នុងឈាមរបស់អ្នកជំងឺកើនឡើងនៅពេលដែលអ្នកជំងឺទឹកនោមផ្អែមរ៉ាំរ៉ៃយូរពួកគាត់អាចប្រឈមមុខទៅនឹងភាពលំបាកមួយចំនួនដែលនៅក្នុងនោះមានដំបៅជើងផងដែរការដែលមានដំបៅជើងជាកត្តាជាច្រើនដែលជាមូលហេតុបង្កឲ្យមានដំបៅជើងកើតឡើងដោយសារប្រព័ន្ធវិញ្ញាណនៅជើងរបស់អ្នកជំងឺមានការប្រែប្រួលនៅពេលដែលអ្នកជំងឺទឹកនោមផ្អែមយូរពួកគាត់មានផលប៉ះពាល់ទៅលើប្រព័ន្ធវិញ្ញាណនៃជើងទាំងសងខាងរបស់ពួកគាត់ជើងរបស់ពួកគាត់ទៅជាស្ពឹកលែងដឹងក្តៅត្រជាក់លែងដឹងការជឿចាប់ជួនកាលអាចមានអារម្មណ៍ដូចជាមានស្រមោចវាលើបន្ទាប់មកអ្នកជំងឺក៏ប្រឈមទៅនឹងដំបៅដំបៅប្រភេទនេះភាគច្រើនកើតនៅតំបន់ដែលអ្នកជំងឺសង្កត់លើខ្លាំងឬមួយក៏ដោយស្បែកជើងដែលចង្អៀតហើយមានកែមក្រាស់នៅពេលដែលចាប់ផ្ដើមដំបូងអ្នកជំងឺមិនមានការជឿចាប់នោះទេជួនកាលបើគាត់មិនបានចាប់អារម្មណ៍ឬមិនបានមកពិភាក្សាជាមួយគ្រូពេទ្យគឺអាចមានការបង្ករោគខមូលហេតុទី2ដែលបង្កឲ្យមានដំបៅបណ្ដាលមកពីការស្ទះសរសៃឈាមនៅពេលជំងឺទឹកនោមផ្អែមវិវត្តទៅរ៉ាំរ៉ៃយូរឆ្នាំសរសៃឈាមនៅតាមចុងជើងរបស់អ្នកជំងឺបានស្ទះក្រិនដូចនេះហើយអុកស៊ីហ្សែននិងចំណីអាហារដែលរត់ទៅតាមសរសៃឈាមនោះมันអាចទៅចិញ្ចឹមកោសិកានៅចុងជើងរបស់អ្នកជំងឺបានទេដែលជាហេតុធ្វើឲ្យអ្នកជំងឺមានដំបៅដំបៅប្រភេទនេះដំបូងឡើយគឺមានការចុកចាប់ស្បែកអ្នកជំងឺចេញពណ៌ក្រហមរលោងជ្រុះរោមមានការឈឺចាប់ខ្លាំងបន្ទាប់មកជើងរបស់អ្នកជំងឺប្រែពណ៌ទៅជាស្វាយឡើងត្រជាក់រួចហើយក៏ចាប់ផ្ដើមឡើងពណ៌ខ្មៅជួនកាលបាទសំទោសជួនកាលម្រាមមួយដែលអាចនឹងប៉ះពាល់ជួនកាលម្រាមពីរហើយពួកគាត់មិនបានមកពិភាក្សាជាមួយគ្រូពេទ្យនោះទេគឺអាចនឹងមានការបង្ករោគคลายរោគទៀតផងកើប្រភេទដំបៅទី3គឺកើតឡើងដោយសារការរួមផ្សំគ្នានៃប្រព័ន្ធវិញ្ញាណនិងការស្ទះសរសៃឈាមនៅចុងម្រាមជើងអ្នកជំងឺទឹកនោមផ្អែមដែលមានដំបៅនៅជើងមិនមែនមានន័យថាសុទ្ធតែមិនអាចព្យាបាលនោះទេគ្រូពេទ្យអាចនឹងធ្វើរោគវិនិច្ឆ័យតាមរយៈការសិក្សានិងការថតឆ្លុះដើម្បីឲ្យដឹងថាអំពីមូលហេតុដែលបណ្ដាលឲ្យមានដំបៅថាតើវាបណ្ដាលមកពី neuropathy ឬមួយ arteriopathy ឬបណ្ដាលមកពីការរលាករវាង neuropathy និង arteriopathy ហេតុដូច្នេះហើយ
នៅពេលដែលបងប្អូនមានជំងឺទឹកនោមផ្អែមមានដំបៅជើងសូមមេត្តារួរន់មកពិភាក្សាជាមួយគ្រូពេទ្យជំនាញនៅមន្ទីរពេទ្យការ៉ាម៉ែតដើម្បីស្វែងរកមូលហេតុដែលបណ្ដាលឲ្យមានដំបៅនោះការយឺតយ៉ាវណាមួយការមិនចាប់អារម្មណ៍នឹងស្វែងរកការព្យាបាលឬមួយក៏ការព្យាបាលមិនត្រឹមត្រូវតាមរយៈការប្រើឱសថបុរាណឬមួយប្រើថ្នាំលាបបំពុកទៅលើដំបៅនោះដោយមិនបានរកមូលហេតុឲ្យបានដឹងច្បាស់លាស់គឺជាហានិភ័យធ្ងន់ធ្ងរដែលជួនកាលអាចវិវត្តឈានទៅរកការមើលមិនជាឬកាត់អវយវៈទៀតផងប្រភពមន្ទីរពេទ្យកាល៉ាម៉ែតបាទអត្ថបទនេះចប់តែប៉ុណ្ណេះសូមអរគុណ